ទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មានកីឡាអន្តរជាតិនៅពេលនេះគឺពាក់ព័ន្ធទៅនឹងក្លឹប Atletico Madrid បានរកឃើញករណីវិជ្ជមាន COVID-19 ចំនួន5ករណីហើយដោយនៅក្នុងនោះរួមមានទាំងអ្នកចាត់ការទូទៅផងដែរខណៈឯក្លឹប FC Barcelona រកឃើញករណីវិជ្ជមាន3ករណីបន្ថែមទៀតក្នុងចំណោមកីឡាកររបស់ពួកគេនាថ្ងៃប្រហ័សសប្តាហ៍នេះក្លឹប Atletico Madrid បានរកឃើញវិជ្ជមាន COVID-19 ចំនួន5ករណីហើយដោយក្នុងនោះគឺរួមមានទាំងអ្នកចាត់ការទូទៅលោក Simeone ផងដែរស្របពេលដែលក្រុម FC Barcelona បានរកឃើញ3ករណីបន្ថែមទៀតក្នុងចំណោមកីឡាកររបស់ពួកគេនាថ្ងៃប្រហ័សនេះបើតាមការដឹងពីក្លឹបដែលលេងនៅលីគកំពូល La Liga ហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន CNN នាថ្ងៃទី31ខែធ្នូឆ្នាំ2021 Atletico Madrid បានឲ្យដឹងថាលោក Simeone កីឡាករប្រធានក្រុមកូកេខ្សែបម្រើ Hector Herrera បូករួមទាំងកីឡាករខ្សែប្រយុទ្ធ Anthony Griezmann និងកីឡាករ João Felix ត្រូវបានរកឃើញវិជ្ជមាន COVID-19 ពួកគេទាំងអស់គ្នាមានរោគសញ្ញាហើយកំពុងធ្វើចត្រីស័កនៅផ្ទះរបស់ពួកគេរៀងៗខ្លួនដោយអនុវត្តតាមការណែនាំរបស់អាជ្ញាធរសុខភាពនេះបើយោងតាមក្លឹប Atletico Madrid បានឲ្យដឹងនៅក្នុងសេចក្តីថ្លែងការណ៍ក្លឹប Atletico Madrid ដែលកំពុងឈរនៅលេខរៀងទី5ក្នុងតារាង La Liga មាន29ពិន្ទុក្រោយឆ្លងកាត់18ប្រកួតនោះនឹងធ្វើជាម្ចាស់ផ្ទះទទួលក្រុមភ្ញៀវ Rayo Vallecano នៅថ្ងៃអាទិត្យសប្តាហ៍នេះដោយឡែកក្រុមអ្នកមានបុណ្យ FC Barcelona វិញបានឲ្យដឹងថាកីឡាករខ្សែបម្រើ Philippe Coutinho កីឡាករខ្សែកាពី Sergio Des និងកីឡាករខ្សែបម្រើ Slav Isaac ជាកីឡាករថ្មីចុងក្រោយគេដែលបានលបជំងឺ COVID-19 ឡើងវិញក្លឹបមួយនេះបានរងនៅការវាយប្រហាររួចទៅហើយដោយករណីជំងឺ COVID-19 មួយចំនួននៅក្នុងក្រុមរបស់ពួកគេជាមួយនឹងកីឡាករអូសម៉ាន់ដេមបេឡេសាមអាល់អ៊ុមទីទីនិងកីឡាករកាវីនឹងខកខានដំណើរទៅជួបក្រុមរ៉ាលម៉ាឡូកានៅក្នុងឡាលីកានាថ្ងៃទឹកនេះបន្ទាប់ពីរកឃើញវិជ្ជមាន COVID-19